ហើយដើម្បី assign code បញ្ចូលយើងមកស្ដាំយកពាក្យថា assign macro បន្តមកទៀតរើសអើយ macro មិញមក PDA hay ok តោះអញ្ចឹងដើម្បី save ខ្ញុំចុចទៅនឹងមក save ទៅជា PDA តែម្ដងបាទសួស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូបង្រៀនអំពីគន្លឹះថ្មីថ្មីរបស់សាលា Master IT បាទនៅក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការបង្កើតទៅលើប៊ូតុងសម្រាប់ save ទៅជា PDA នៅលើកម្មវិធី Excel ដោយអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺខ្ញុំមានទៅលើ invoice មួយបន្ទាប់មកទៀតខ្ញុំចង់ធ្វើការ save វាទៅជា PDA ប៉ុន្តែអត់ចង់ចុច save វែងឆ្ងាយទេខ្ញុំចង់ប្រើនៅលើប៊ូតុងនេះដើម្បីចំណេញពេលហើយដើម្បីបង្កើតទៅលើប៊ូតុងនឹងបានទី1អ្នកទាំងអស់គ្នាត្រូវ save ឯកសាររបស់យើងទុកជាមុនសិនដោយចូលទៅកាន់ file save as បន្ទាប់មកទៀតប្រើដើម្បីរើសទីតាំងដោយខ្ញុំទុកនៅក្នុង drive E ហើយ folder my invoice នេះហើយនៅត្រង់ចំណុចសំខាន់បំផុតគឺ file name ឈ្មោះនៃឯកសារអ្នកទាំងអស់គ្នាដាក់អីក៏បានដែរប៉ុន្តែ save as file នេះគឺយើងត្រូវតែយកជាប្រភេទ XLSM បន្ទាប់មកទៀតយើងចុចពាក្យថា save មកហើយអ្នកទាំងអស់គ្នាត្រូវតែបើកយកមុខងារ developer នេះផងដោយចូលទៅកាន់ file option customize ribbon ហើយនេះគឺយើងយក developer crease វាបែបហ្នឹងណាហើយចុច O ok ប៉ុន្តែមុននឹងធ្វើការ save ទៅជា PDA អ្នកទាំងអស់គ្នាត្រូវពិនិត្យមើលសិនថាវា save ចេញជាតម្រងបែបម៉េចចឹងយើងចុចមកផ្នែកខាងស្ដាំនេះមក page break preview អ្នកទាំងអស់គ្នានឹងឃើញទៅជាតម្រងបែបនេះចឹងឃើញវាលើសចឹងយើងទាញវាឲ្យស្មើមកចង់បានតែ invoice ទេហើយយើងត្រឡប់វាមកវិញបាទចឹងដើម្បីបង្កើតទៅលើប៊ូតុង save នឹងបានគឺយើងត្រូវចូលទៅកាន់ developer ហើយរកពាក្យដែលគេដាក់ថា record macro បាទចឹងយើងចុចទៅលើវាមកបន្តមកទៀតដាក់ឈ្មោះខ្ញុំដាក់ថា PDF ហើយ PDF ហើយយើងចុច OK ចឹងវាចាប់ផ្ដើម record ពីត្រឹមនេះទៅហើយណាដោយយើងចូលទៅកាន់ file save as browse ឬទីតាំងខ្ញុំទុកនៅក្នុង drive E my invoice ហើយ file name ដាក់ឈ្មោះអីក៏បានដែរហើយនឹងសំខាន់បំផុតគឺ save as file គឺយើងយកជា PDF ហើយជួយពាក្យថា save មកគឺរួចរាល់ហើយនេះខ្ញុំអត់ invoice ប៉ុន្តែអ្នកតោះគ្នាត្រូវ stop វាវិញផងណាចូល developer ហើយចុច stop វាវិញផងប្រយ័ត្នថាភ្លេច stop ហ្នឹងវា record ទៅជា code ទាំងអស់ហើយអ្វីដែលយើងធ្វើហ្នឹងបាទអញ្ចឹងបន្តមកទៀតយើងហៅវាមកប្រើនៅក្នុងប៊ូតុងម្ដងអញ្ចឹងប៊ូតុងនេះខ្ញុំប្រើ save មកគូទៅណា insert save គូមួយមកហើយដើម្បី assign code បញ្ចូលយើងមកស្ដាំយកពាក្យថា assign macro បន្តមកទៀតរើសអើយ macro មិញមក PDA ហើយ ok បាទអញ្ចឹងដើម្បី save ខ្ញុំចុចទៅនឹងមក save ទៅជា PDA តែម្ដងប៉ុន្តែអ្នកតោះគ្នាត្រូវចាំថារាល់ឯកសារ PDA ដែលនៅទីតាំងជាមួយគ្នាហើយឈ្មោះដូចគ្នាវានឹងជាន់ទៅលើឯកសារចាស់ហើយអញ្ចឹងដើម្បីកុំឲ្យជាន់គ្នាខ្ញុំនឹងឲ្យវាចាប់លេខរៀងតាមរយៈ invoice name ដែលមានន័យថាចាប់លេខរៀងនឹងធ្វើឈ្មោះអញ្ចឹងប៉ុណ្ណឹងមកវាអត់ជាន់គ្នាទេតោះអញ្ចឹងដើម្បីចាប់លេខរៀងធ្វើឈ្មោះបានអ្នកតោះគ្នាត្រូវសរសេរកូដបន្ថែមបន្តិចពេលខ្លះជាអ្នកគ្រប់គ្រងឬម្ចាស់អាជីវកម្មតើគួររៀនវគ្គអ្វីខ្លះទៀតដើម្បីងាយស្រួលបំពេញការងារ Master IT សូមណែនាំវគ្គសំខាន់សំខាន់សម្រាប់គ្រប់គ្រងទិន្នន័យនិងប្រតិបត្តិការអាជីវកម្មគឺវគ្គ Advanced Excel, Excel BBA, Microsoft Access និង Google Sheet ដែលយើងចូលទៅកាន់ Developer ចូលទៅកាន់ Macro បន្តមកទៀតចូលលើវាមកហើយយក Edit នៅក្នុងនោះគឺយើងកែតែបន្តិចទេនៅត្រង់ចំណុចនេះខ្ញុំលុប PDA នេះចោលទៅទុកតែ Invoice បានហើយហើយអ្នកតោះគ្នាដាក់មកក្រោយនេះជាដាក់សញ្ញា N 1ហើយដក clear ហើយយើងទៅចាប់តិន្នន័យយកពីក្នុង sheet របស់យើងអញ្ចឹង sheet មិញគឺមានឈ្មោះថា invoice អញ្ចឹងគឺខ្ញុំហៅ sheet ទី1មកណាយើងហៅ sheet ទី1ក៏បានដែរខ្ញុំដាក់ថា sheet 1.range
អញ្ចឹងដល់រែងនេះគឺយើងហៅ sell មកដូចគ្នាព្រោះយើងចាប់តិន័យចេញមកពី sell យើងបើកវងកញ្ចក់មកបើកធ្មេញកដោហើយយើងមកមើល sell ហ្នឹងសិនអញ្ចឹង sell នេះគឺមានឈ្មោះថា E5 E6 តោះយើងចូលទៅវិញមកអញ្ចឹងយើងដាក់ E5 E6 ទៅត្រង់ចំណុចហ្នឹងណានេះដាក់ E5 1បិទធ្មេញកដោមកវិញបិទវងកញ្ចក់ហើយដាក់សញ្ញាចុច value នេះយក value នេះមកប៉ុណ្ណឹងរួចរាល់ពេលរួចរាល់ហើយយើងខ្វាយវាមកសាក់ sell ម្ដងទៀតខ្ញុំអត់គឺ invoice ទី1មកខ្ញុំដោដាក់លេខ2 sale ម្ដងទៀត invoice ទី2អញ្ចឹងប៉ុណ្ណឹងមកគឺវាលេង stone គ្នាណាវានឹងរក្សាទុក PDF នឹងទាំងអស់ឲ្យយើងហើយអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំមានត្រឹមតែប៉ុណ្្នឹងឯងទៅលើការបង្កើត macro sale ទៅជា PDF សង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបាននៅវិធីសាស្ត្រថ្មីថ្មីទាំងអស់នេះសូមអរគុណសម្រាប់ការចូលរួមទស្សនានៅក្នុងវីដេអូនេះជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត